ចិនរឿងអ្វីបានជាស្រីខាងសូមកែព្រលឹងប្រាំរៀមឲ្យដឹងអងមិនដេញស្ងៀមមិនស្ដីសូមចិត្តយំធ្វើហើយសួរអ្វីវិញមិនស្ដីសងឲ្យរៀមបងសើមកចិត្តកុំហងទិញទួញក៏គួញខឹងដែរមួយមានមេអូនអងក្តីស្នេហ៍ស្នាប់ត្រៀមសូមអងវលន់ទួវមិនសូមជីវ៉ាអូនអាណិតចិត្តរៀមផងប្រកាន់យ៉ាងនេះរៀមប្រែទ្រូងស្លាប់ហើយគិនតែប្រងើយមិនប្រហមឆ្លើយឆ្លងខឹងភ្លៀមទៅបើសុំឡាញ់ចិត្តសូមអូនអាណិតមានខិនមកចិនបងល្មមអស់ចិត្តហើយល្មមឆ្លើយល្មមឆ្លងល្មមមានស្នេហ៍ធំបែក្នុងដាក់បងទៀតបងមានស្នេហ៍ឈុំបែកក្នុងដាក់បង